ជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ឆានែល YouTube Email Thi Thi ចានៅពេលនេះផងដែរក៏សូមលើកជោគនៅព័ត៌មានរឿងរ៉ាវក្នុងសង្គមជាមួយមកជម្រាបជូនទៅដល់លោកអ្នកចាអញ្ចឹងជាជាក់ថាប្លុកអ្នកគឺពិតជានៃចាំហើយចាគឺប្អូនស្រីយ៉ងស្រីនិតចាដែលបានចាប្រៀបរាប់ថាមានបំណងប្រាថ្នាពីរចង់ធ្វើជាគ្រូបង្រៀននិងចង់ក្លាយទៅជាអ្នកសិល្បៈចាអញ្ចឹងឥឡូវនេះដែរក៏បានចាលេចឮដំណឹងមកតែម្ដងហើយចាគឺលោកអង្គញ៉ាចិត្តធនស្កាត់ទៅជួបប្អូនស្រីដែលមានសំនៀងពិរោះដល់ខេត្តមណ្ឌលគិរីព្រមទាំងបានសម្រេចបំណងប្រាថ្នារបស់ប្អូនស្រីថែមទៀតផងចាចឹងនេះគឺជារឿងមួយដ៏គួរឲ្យរំភើបនិងត្រេកអរចំនួនប្អូនស្រីនេះតែម្ដង កាលពីពេលថ្មីៗកន្លងទៅនេះអ្នកនិយមលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងទាក់ទងទៅនឹងខ្សែវីដេអូខ្លីមួយអំពីក្មេងស្រីម្នាក់ដែលមានសម្បល់ខ្មៅស្រអែមរស់នៅខេត្តមណ្ឌលគិរីមានសមត្ថភាពច្រៀងបានយ៉ាងពិរោះរណ្ដំហើយយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាក្មេងស្រីរូបនេះគឺមានឈ្មោះយ៉ាងស្រីនិតអាយុ 11 ឆ្នាំជាសិស្សថ្នាក់ទី5ហើយនៅថ្ងៃអនាគតប្អូនចង់ក្លាយជាគ្រូបង្រៀននិងតារាចម្រៀង នេះ បយង តាម ការ ឲ្យ ដឹង របស់ គណនី Facebook ឈ្មោះ ញ៉ល ថែ ធួន ចា នេះ ពេល ថ្មី ថ្មី នេះ ផង ដែរ ចា អុក ញ៉ា ចិត្ត ធွာ ចា គឺ លោក អុក ញ៉ា ស្រី ចន្ទ ថន បាន ធ្វើ ដំណើរ ទៅ ដល់ ខេត្ត មណ្ឌល គិរី ដើម្បី ទៅ ជួប សួរ សុខ ទុក្ខ ប្អូន ស្រី និង ផ្ដល់ អំណោយ ដល់ ប្អូន ស្រី អង្គញាស្រីចន្ទថនបានឲ្យដឹងដែរថាខេត្តមណ្ឌលគិរីប្អូនស្រីពិតជាឆ្លាតណាស់ហើយនឹងឆ្លៀសវ័យខ្ញុំពិតជាសប្បាយរីករាយដែលបានស្កាត់មកមើលជីវភាពរបស់ប្អូនស្រីខ្ញុំបាទបានចុះមកដល់ផ្ទះប្អូនស្រីយ៉ងស្រីនិតដែលកំពុងជួបការលំបាកនិងមានជីវភាពខ្វះខាតដោយសពថ្ងៃគាត់មានទីលំនៅមិនច្បាស់លាស់និងមានបងប្អូនបង្កើតចំនួន 6 នាក់ហើយក្នុងនោះដែរប្អូនស្រីក៏មានបំណងប្រាថ្នា 2 យ៉ាង ដែលខ្ញុំបានសួរចាគឺទី 1 ចង់ឲ្យគ្រួសារមានផ្ទះផ្ទាល់ខ្លួនហើយឪពុកមានការងារធ្វើទី 2 នៅពេលអនាគតប្អូនស្រីចង់ធ្វើជាគ្រូបង្រៀននិងជាអ្នកចម្រៀងដោយឃើញពីការលំបាករបស់ប្អូនស្រីក៏ដូចជាបំពេញបំណងប្រាថ្នាប្អូនស្រីខ្ញុំបានសម្រេចចិត្តថានឹងផ្ដល់ដីហើយជួយសាងសង់ផ្ទះថ្មីមួយខ្នង កង់ចំនួន 2 គ្រឿងសម្ភារៈប្រើប្រាស់និងថវិកាចំនួន 1 ចំនួនជូនប្អូនស្រីថែមទាំងផ្ដល់ការងារឲ្យឪពុករបស់ប្អូនស្រីមានការងារធ្វើនិងមើលថែដល់ក្រុមគ្រួសាររបស់ប្អូនស្រីដើម្បីមានអនាគតភ្លឺស្វាងទៅមុខទៀតអ្វីដែលសប្បាយចិត្តខ្លាំងបំផុតនោះគឺបានកង់ថ្មីមួយនេះ ចាអញ្ចឹងតាមរយៈអ្វីដែលលោកអង្គញាចាបានរៀបរាប់អំបញ្ញមិញនេះផងដែរចាគឺធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនមានការរំភើបនិងត្រេកអរចំនួនប្អូនស្រីតែម្ដងដែលមានសំណាងចាបានជួបលោកអង្គញាចិត្តធម៌ជួយសង្គ្រោះនិងឧបត្ថម្ភចាជាច្រើនផងដែរចាអញ្ចឹងផ្ដល់ទាំងការងារផ្ដល់ទាំងដីចាហើយសាងសង់ផ្ទះជូនទៀតចានិងទិញកង់ជូនទៅដល់ប្អូនស្រីដើម្បីងាយស្រួលធ្វើដំណើរទៅ សាលារៀនចាអញ្ចឹងនេះគឺជារឿងមួយដែលគួរឲ្យសប្បាយចិត្តចំនួនប្អូនចាហើយសង្ឃឹមថាប្អូនស្រីនឹងខិតខំប្រឹងប្រែងរៀនសូត្រដើម្បីឲ្យបំណងប្រាថ្នាបានសម្រេចចាឥឡូវនេះគឺថាភាពខ្វះខាតលែងជាឧបសគ្គសម្រាប់ប្អូនទៀតហើយដោយសារតែមានអ្នកចាស់ជួយជ្រោមជ្រែងឧបត្ថម្ភចាតួយ៉ាងលោកអង្គញាចាស្រីចន្ទថនតែម្ដងអញ្ចឹងពិនិត្យមើលទៅតាមរូបភាពទាំងប៉ុន្មានដែលប្អូនស្រីចាមានការផ្លាស់ប្ដូរហើយចាអញ្ចឹង
ចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមអរគុណសូមជម្រាបលា